ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាជាថ្មីជាមួយនឹងការ live នៅក្នុង page បាយខ្មែរ book ឬក៏ទាំងសភើខ្មែរសម្រាប់ថ្ងៃនេះនាងខ្ញុំនឹងណែនាំបងប្អូនទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងឯកសារមួយពីខាងទាំងសភើខ្មែររបស់យើងគឺឯកសារដែលតាក់ទងទៅនឹងពន្ធដារនៅប្រទេសកម្ពុជាយើងអញ្ចឹងសម្រាប់បងប្អូនដែលកំពុងតែចង់ស្វែងរកនៅឯកសារតាក់ទងជាមួយនឹងពន្ធដារនៅប្រទេសកម្ពុជាឯកសារដែលបងប្អូនកំពុងតែស្វែងរកដើម្បីជាជំនួយបង្កើនភាពងាយស្រួលនៅក្នុងការធ្វើការងារផ្សេងផ្សេងពាក់ព័ន្ធជាមួយនឹងបញ្ហាពន្ធដារការសិក្សាពាក់ព័ន្ធជាមួយនឹងពន្ធដារឬក៏ចង់ស្វែងយល់បន្ថែមតាក់ទងជាមួយនឹងពន្ធដារបងប្អូនទាំងអស់គ្នាអាចคลิกលើ link ដែលមានដាក់នៅក្នុង caption ខាងលើរបស់យើងដើម្បីស្វែងរកនៅឯកសារជាច្រើនដែលពាក់ព័ន្ធជាមួយនឹងផ្នែកពន្ធដារពីខាងបាយខ្មែរបុកឬក៏ទិញសភើខ្មែររបស់យើងបានហើយនេះខ្ញុំនឹងលើកឧទាហរណ៍ខ្លះៗពាក់ព័ន្ធជាមួយនឹងឯកសារផ្នែកពន្ធដារដែលខាងបាយខ្មែរបុកឬក៏ទិញសភើខ្មែររបស់យើងមានប៉ុន្តែមុននឹងនេះខ្ញុំជំរាបជូននេះខ្ញុំសូមបញ្ជាក់ថានៅរាល់ឯកសារទាំងអស់ពីខាងបាយខ្មែរបុកឬក៏ទាំងសភើខ្មែររបស់យើងគឺរៀបរៀងឡើងដោយអ្នកជំនាញដែលគាត់មានជំនាញច្បាស់លាស់ក៏ដូចជាមានបទពិសោធន៍ជាច្រើនឆ្នាំមានបទពិសោធន៍ជាង10ឆ្នាំរួចមកហើយពាក់ព័ន្ធជាមួយនឹងផ្នែកពន្ធដារហើយគាត់ក៏បានទទួលនៅសញ្ញាបត្រអន្តរជាតិបញ្ចប់ការសិក្សាទទួលបាននៅសញ្ញាបត្រដែលទទួលស្គាល់ជាអន្តរជាតិគឺសញ្ញាបត្រនេះCPA ឬហើយនឹងមួយទៀតក៏គាត់បានទទួលនៅសញ្ញាបត្រភ្នាក់ងារពន្ធដារនៅប្រទេសកម្ពុជាយើងចាំបងប្អូនទាំងអស់គ្នាអាចទុកចិត្តនៅក្នុងការធ្វើការបញ្ជាទិញឯកសារណាមួយពាក់ព័ន្ធជាមួយនឹងពន្ធដារពីខាងបាយខ្មែរបុកឬក៏ទិញសភុខ្មែររបស់យើងបានព្រោះថាអ្នកដែលរៀបរៀងនៅរាល់ឯកសារពាក់ព័ន្ធជាមួយនឹងពន្ធដាររបស់នៅក្នុងបាយខ្មែរបុករបស់យើងគូគាត់បានបញ្ចប់ការសិក្សាក៏ដូចជាទទួលបាននៅសញ្ញាបត្រអន្តរជាតិ ACCA ឬក៏ CPA និងមាននៅសញ្ញាបត្រភ្នាក់ងារពន្ធដារនៅប្រទេសកម្ពុជាយើងដូចគ្នាចាំបងប្អូនអាចជឿជាក់ថាទិន្នន័យដែលមាននៅក្នុងឯកសាររបស់យើងអាចជួយដល់បងប្អូនទាំងអស់គ្នានៅក្នុងការបង្កើនភាពងាយស្រួលនៅក្នុងការស្វែងយល់បន្ថែមពាក់ព័ន្ធជាមួយនឹងផ្នែកពន្ធដារធ្វើការងារពាក់ព័ន្ធជាមួយនឹងផ្នែកពន្ធដារឬក៏រៀនសូត្រពាក់ព័ន្ធជាមួយនឹងពន្ធដារនៅប្រទេសកម្ពុជាយើងចាំបងប្អូនទាំងអស់គ្នាបើចង់ស្វែងរកនៅឯកសារតាក់ទងជាមួយនឹងពន្ធដារនៅប្រទេសកម្ពុជាឯកសារដែលល្អល្អបងប្អូនអាចคลิกលើ link ដែលមានដាក់នៅក្នុង caption របស់យើងដើម្បីស្វែងរកបានពួកយើងមាននៅឯកសារតាក់ទងជាមួយនឹងពន្ធដារជាច្រើនដែលអាចជាជំនួយដល់បងប្អូនទាំងអស់គ្នាយើងមានទាំងឯកសារពាក់ព័ន្ធជាមួយនឹងការគណនាពន្ធប្រចាំខែសម្រាប់អ្នកជាប់ពន្ធតូចការគណនាពន្ធប្រចាំឆ្នាំសម្រាប់អ្នកជាប់ពន្ធតូចក៏ដូចជាឯកសារតាក់ទងជាមួយនឹងការគណនារំដោះតាមច្បាប់ពន្ធការធ្វើសវនកម្មការធ្វើផែនការពន្ធការគិតវេះពន្ធក៏ដូចជាឯកសារពាក់ព័ន្ធជាមួយនឹងការជិះវៀងពន្ធជាដើមហើយក៏មាននៅឯកសារដែលពាក់ព័ន្ធជាមួយនឹងការធ្វើសវនកម្មពន្ធដារនិងប្រភេទសវនកម្មពន្ធដារផ្សេងៗឯកសារតាក់ទងជាមួយនឹងគំរូលិខិតប្រកាសពន្ធជាក់ស្ដែងសម្រាប់ក្រុមហ៊ុននាំចេញនាំចូលសម្រាប់ក្រុមហ៊ុនផលិតកម្មគំរូលិខិតប្រកាសពន្ធជាក់ស្ដែងសម្រាប់សណ្ឋាគារហាងកាហ្វេសាលារៀនក្រុមហ៊ុនអចលនទ្រព្យក្រុមហ៊ុនគ្រឹះស្ថានហិរញ្ញវត្ថុផ្សេងៗក៏ដូចជាក្រុមហ៊ុនសាងសង់និងគំរូលិខិតប្រកាសពន្ធជាក់ស្ដែងជាច្រើនទៀតពាក់ព័ន្ធជាមួយនឹងការប្រកាសពន្ធទៅលើក្រុមហ៊ុនផ្សេងៗជាច្រើនទៀតដែលពួកយើងមានក៏ដូចជាឯកសារតាក់ទងជាមួយនឹងប្រភេទពន្ធដែលក្រុមហ៊ុនផ្សេងៗត្រូវជាប់មិនថាក្រុមហ៊ុននាំចេញនាំចូលក្រុមហ៊ុន
លក់ផលិតផលផ្សេងផ្សេងក្រុមហ៊ុនផលិតកម្មឬក៏សាលារៀនស្ថាគារអីហ្នឹងយើងនឹងមានប្រាប់ថាទៅតាមប្រភេទអាជីវកម្មមួយមួយហ្នឹងមានជាប់នៅពន្ធអីខ្លះក៏ដូចជាមានឯកសារដែលតាក់តងជាមួយនឹងប្រាក់រំដោះពន្ធលើប្រាក់ចំណូលឬក៏ប្រាក់ចំណេញផ្សេងផ្សេងពុនតែមពុនបតង់ពុនកាត់តុបពុនប្រថាប់ត្រាពុនលើអចលនៈទ្របពុនលើទ្របដែលមិនប្រាប់ប្រាស់ដូចជាដីធ្លីជាដើមពុនលើចំណាយចំណូលឯកសារតាក់ទងជាមួយនឹងពុនទៅលើប្រាក់បៀវត្សបុគ្គលិកពុនទៅលើមជ្ឈបាយដឹកជញ្ជូនក៏ដូចជាឯកសារដែលតាក់ទងជាមួយនឹងរបៀបកានាទឹកប្រាក់ពិន័យសម្រាប់ការមិនអនុវត្តទៅតាមច្បាប់ពុននៅប្រទេសកម្ពុជាយើងដូចគ្នានឹងមានឯកសារតាក់ទងជាមួយនឹងពុនដែរជាច្រើនទៀតពីខាងបាយខ្មែររបស់យើងមិនមែនមានត្រឹមតែឯកសារទាំងប្រមាណនេះខ្ញុំបានរៀបរាប់ទេយើងនឹងមានឯកសារជាច្រើនទៀតដែលពាក់ព័ន្ធជាមួយនឹងជំនាញពុនដែរនៅប្រទេសកម្ពុជាអញ្ចឹងដើម្បីឲ្យជ្រាបកាន់តែច្បាស់ថាពីខាងវាយខ្មែរបុករបស់យើងមានឯកសារពាក់ព័ន្ធជាមួយនឹងពន្ធដារបែបណាខ្លះបងប្អូនទាំងអស់គ្នាអាចคลิกលើ link ដែលមានដាក់នៅក្នុង caption ខាងលើដើម្បីចូលទៅកាន់ខែទំព័រវាយខ្មែរបុក .com របស់យើងដើម្បីស្វែងរកនៅឯកសារទាំង lain ដែលវាយខ្មែរបុករបស់យើងមានពាក់ព័ន្ធជាមួយនឹងផ្នែកពន្ធដារបាទបងប្អូនទាំងអស់គ្នាមានចំណាប់អារម្មណ៍ទៅលើឯកសារណាមួយពីខាងពួកយើងបងប្អូនទាំងអស់គ្នាអាចធ្វើការបញ្ជាទិញតាមរយៈគេហទំព័រ buykhmerbook.com ឬក៏អាចទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលពួកយើងមានដាក់នៅក្នុង caption ខាងលើដើម្បីធ្វើការកម្មង់ទិញផ្ទាល់តែម្ដងក៏បានហើយអ្វីដែលពិសេសពីខាង buykhmerbook ឬក៏ទិញសៀវភៅខ្មែររបស់យើងគឺនៅពេលដែលបងប្អូនទាំងអស់គ្នាធ្វើការបញ្ជាទិញឯកសារណាមួយពាក់ព័ន្ធជាមួយនឹងពន្ធដារនៅប្រទេសកម្ពុជាក៏ដូចជាឯកសារផ្សេងៗទៀតពីខាង buykhmerbookបងប្អូននឹងខ្លាយទៅជាសមាជិកបបាយខ្មែរបុកដោយស្វ័យប្រវត្តិគឺបានន័យថាបងប្អូនទាំងអស់គ្នានឹងទទួលបាននៅ password ក៏ដូចជា email ដើម្បីធ្វើការសួរសំណួរមកកាន់ក្រុមការងារពួកយើងពាក់ព័ន្ធទៅលើចំណុចដែលបងប្អូនទាំងអស់គ្នាធ្វើការអានទៅលើអត្ថបទរបស់ពួកយើងហើយបងប្អូនមិនសូវជាយល់បងប្អូនមិនសូវជាច្បាស់នៅត្រង់ចំណុចណាមួយពាក់ព័ន្ធជាមួយនឹងពន្ធដារឬក៏ពាក់ព័ន្ធជាមួយនឹងផ្នែកផ្សេងផ្សេងទៀតបងប្អូនទាំងអស់គ្នាអាចសួរជាសំណួរត្រឡប់ពួកយើងវិញពួកយើងនឹងមានអ្នកជំនាញដែលគាត់នឹងជួយឆ្លើយសំណួរបងប្អូនទាំងអស់គ្នាក៏ដូចជាជួយបញ្យល់បន្ថែមតកតងទៅលើចំណុចដែលបងប្អូនទាំងអស់គ្នាមិនសូវជាយល់ឲ្យយល់កាន់តែច្បាស់ថែមទៀតពាក់ព័ន្ធជាមួយនឹងពន្ធដារក៏ដូចជាផ្នែកផ្សេងផ្សេងដែលខាងបាយខ្មែរបុករបស់យើងមានអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចចូលទៅកាន់ខែទំព័របាយខ្មែរបុក .com ឬក៏អាចคลิกលើ link ដែលមានដាក់នៅក្នុង caption ខាងលើដើម្បីមើលថាបាយខ្មែរបុករបស់យើងមាននឹងឯកសារដែលតកតងជាមួយនឹងពន្ធដារបែបណាខ្លះមានឯកសារដែលអាចជាជំនួយដល់បងប្អូនទាំងអស់គ្នាដែរឬមួយក៏អត់ទេមានឯកសារដែលបងប្អូនទាំងអស់គ្នាកំពុងតែស្វែងរកកំពុងតែចង់បានជាជំនួយនៅក្នុងការសិក្សារៀនសូត្រនៅក្នុងការធ្វើការងារពាក់ព័ន្ធនឹងពន្ធដារក៏ដូចជាចង់ពង្រឹងសមត្ថភាពបន្ថែមពាក់ព័ន្ធជាមួយនឹងពន្ធដារចង់រៀនយល់ស្វែងយល់ពាក់ព័ន្ធជាមួយនឹងផ្នែកពន្ធដារបងប្អូនទាំងអស់គ្នាអាចចូលទៅកាន់គេហទំព័របាយខ្មែរ book.com របស់យើងឬក៏អាចคลิกលើ link របស់យើងបានពីព្រោះថាពីខាងបាយខ្មែរបុកឬក៏ទិញសភើខ្មែររបស់យើងមាននៅឯកសារពាក់ព័ន្ធជាមួយនឹងពន្ធដារជាច្រើនសម្រាប់ជាជំនួយដល់បងប្អូនទាំងអស់គ្នាយើងមានទាំងឯកសារពាក់ព័ន្ធជាមួយនឹងការធ្វើសវនកម្មទៅលើពន្ធដារក៏ដូចជាប្រភេទសវនកម្មពន្ធដារពន្ធបតង់ពន្ធប្រថាប់ត្រាពន្ធកាត់ទុកក៏ដូចជាពន្ធទៅលើអចលនៈទ្រព្យពន្ធទៅលើដីធ្លីឬក៏ផ្ទះពន្ធទៅលើប្រាក់ចំណូលប្រាក់ចំណាយពន្ធលើប្រាក់ចំណេញពន្ធទៅលើប្រាក់បៀវត្សក៏ដូចជាពន្ធដែលពាក់ព័ន្ធទៅនឹងមជ្ឈបាយដឹកជញ្ជូនឯកសារដែលពាក់ព័ន្ធជាមួយនឹងពន្ធអបបរមាឯកសារនៅក្នុងការគណនាទឹកប្រាក់ដែលត្រូវពិន័យទៅលើអ្នកដែលគាត់មិនអនុវត្តតាមច្បាប់ពន្ធនៅប្រទេសកម្ពុជាយើងក៏ដូចជាឯកសារដែលពាក់ព័ន្ធជាមួយនឹងការគណនាពន្ធប្រចាំឆ្នាំ
សម្រាប់អ្នកជាប់ពន្ធតូចឯកសារពាក់ព័ន្ធជាមួយនឹងការគណនាពន្ធប្រចាំខែសម្រាប់អ្នកពន្ធប្រចាំខែប្រចាំឆ្នាំសម្រាប់អ្នកដែលគាត់ជាប់ពន្ធតូចក៏ដូចជាឯកសារដែលពាក់ព័ន្ធជាមួយនឹងការគណនារំដោះតាមច្បាប់ពន្ធនិងឯកសារផ្សេងទៀតដែលពាក់ព័ន្ធជាមួយនឹងគំរូលិខិតប្រកាសពន្ធជាក់ស្ដែងសម្រាប់ក្រុមហ៊ុននាំចេញនាំចូលក្រុមហ៊ុនផលិតកម្មគំរូលិខិតប្រកាសពន្ធជាក់ស្ដែងសម្រាប់ហាងកាហ្វេសម្រាប់ស្ថាគារគ្រឹះស្ថានហិរញ្ញវត្ថុសាលារៀនក៏ដូចជាគំរូលិខិតប្រកាសពន្ធជាក់ស្ដែងសម្រាប់ក្រុមហ៊ុនជាច្រើនទៀតដែលពួកយើងមានហើយក្រៅពីឯកសារដែលនាងខ្ញុំបានរៀបរាប់ក៏យើងនៅមានឯកសារជាច្រើនទៀតដែលពាក់ព័ន្ធជាមួយនឹងផ្នែកពន្ធដារនៅប្រទេសកម្ពុជាអញ្ចឹងបងប្អូនទាំងអស់គ្នាអាចคลิกលើ link ដែលមានដាក់នៅក្នុង caption របស់យើងដើម្បីចូលទៅកាន់គេហទំព័រ bykhmaibook.com មើលថានៅមានឯកសារណាខ្លះទៀតដែលពាក់ព័ន្ធជាមួយនឹងផ្នែកពន្ធដារដែលខាង bykhmaibook របស់យើងមានបងប្អូនទាំងអស់គ្នាអាចចូលទៅកាន់គេហទំព័ររបស់យើងបានដើម្បីស្វែងរកឯកសារពាក់ព័ន្ធនឹងពន្ធដារបន្ថែមទៀតបានថាពួកយើងមានអីខ្លះហើយនាងខ្ញុំសូមបញ្ជាក់ផងដែរថានៅរដ្ឋឯកសារទាំងអស់របស់យើងគឺរៀបរៀងឡើងដោយអ្នកជំនាញដែលគាត់មានជំនាញច្បាស់លាស់ក៏ដូចជាមានបទពិសោធន៍ជាង10ឆ្នាំរួចមកហើយពាក់ព័ន្ធជាមួយនឹងផ្នែកពន្ធដារនេះហើយគាត់ក៏បានបញ្ចប់ការសិក្សានិងទទួលបាននៅសញ្ញាបត្រដែលទទួលស្គាល់ជាអន្តរជាតិគឺសញ្ញាបត្រ ACCA ឬក៏ CPA ហើយគាត់ក៏បានទទួលនៅសញ្ញាបត្រភ្នាក់ងារពន្ធដារនៅប្រទេសកម្ពុជាយើងដូចគ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាអាចទុកចិត្តថារដ្ឋន័យនៅក្នុងឯកសារពាក់ព័ន្ធជាមួយផ្នែកពន្ធដាររបស់យើងគឺអាចទុកចិត្តបានអាចជួយជាជំនួយបងប្អូនទាំងអស់គ្នានៅក្នុងជួយសម្រួលនៅក្នុងការធ្វើការងារពាក់ព័ន្ធជាមួយនឹងពន្ធដារឬក៏បងប្អូនអាចយកឯកសាររបស់យើងទៅមើលដើម្បីស្វែងយល់ពីពន្ធដារនៅប្រទេសកម្ពុជាយើងបានដូចគ្នាពីព្រោះថាឯកសារពាក់ព័ន្ធជាមួយនឹងពន្ធដារដែលខាងបាក់ខ្មែរបុករបស់យើងមានគឺមានច្រើនមែនតើចឹងបងប្អូនទាំងអស់គ្នាអាចចូលទៅកាន់ link របស់យើងដែលមានដាក់នៅក្នុង caption ដើម្បីស្វែងរកនៅឯកសារជាច្រើនទៀតពាក់ព័ន្ធជាមួយនឹងផ្នែកពន្ធដារដែលខាងបាយខ្មែរបុករបស់យើងមានបានហើយបើបងប្អូនចង់មានចំណាប់អារម្មណ៍ចង់ធ្វើការបញ្ជាទិញទៅលើឯកសារណាមួយពីខាងបាយខ្មែរបុកឬក៏ទិញសភៅខ្មែររបស់យើងបងប្អូនទាំងអស់គ្នាអាចធ្វើការបញ្ជាទិញតាមរយៈគេហទំព័របាយខ្មែរបុក .com បាននៅក្នុងខេត្តតំបន់របស់យើងក៏មានណែនាំពីរបៀបនៅក្នុងការធ្វើការបញ្ជាទិញនៅក្នុង website ផ្ទាល់ក៏ដូចជាបងប្អូនក៏អាចទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានដាក់នៅក្នុង caption ខាងលើដើម្បីធ្វើការកម្មង់ទិញជាមួយនឹងភ្នាក់ងារជាមួយនឹងបុគ្គលិកក្រុមការងាររបស់យើងបានហើយអ្វីដែលពិសេសខាងបាយខ្មែរបុកឬក៏ទិញសភៅខ្មែររបស់យើងគឺនៅពេលដែលបងប្អូនទាំងអស់គ្នាធ្វើការបញ្ជាទិញឯកសារណាមួយពីខាងបាយខ្មែរបុករបស់យើងបងប្អូននឹងក្លាយទៅជាសមាជិករបស់បាយខ្មែរបុកដែលស្វ័យប្រវត្តិគឺបានន័យថានៅពេលដែលបងប្អូនទាំងអស់គ្នាធ្វើការបញ្ជាទិញបងប្អូនទាំងអស់គ្នានឹងទទួលបាននៅ password ក៏ដូចជា email ដែលងាយស្រួលឲ្យបងប្អូននៅក្នុងការធ្វើនៅក្នុងការសួរជាសំណួរត្រឡប់មកពួកយើងវិញនៅត្រង់ចំណុចដែលបងប្អូនទាំងអស់គ្នាមិនសូវជាយល់ច្បាស់ទៅលើផ្នែកពន្ធដារឬក៏ឯកសារផ្សេងផ្សេងដែលទៀតដែលបងប្អូនទាំងអស់គ្នាធ្វើការបញ្ជាទិញពីខាងបាយខ្មែរបុករបស់យើងបងប្អូនអាចសាកសួរជាសំណួរមកកាន់ពួកយើងបានពួកយើងនឹងមាននៅអ្នកជំនាញដែលគាត់នឹងជួយឆ្លើយសំណួរក៏ដូចជាជួយពន្យល់បងប្អូនបន្ថែមពាក់ព័ន្ធទៅលើចំណុចដែលបងប្អូនទាំងអស់គ្នាមិនសូវជាយល់ឲ្យយល់កាន់តែច្បាស់បន្ថែមទៀតមិនថាផ្នែកពន្ធដារឬក៏ផ្នែកផ្សេងផ្សេងទៀតទេគឺបងប្អូនអាចសួរត្រឡប់មកយើងវិញដូចគ្នានៅរាល់ការធ្វើការបញ្ជាទិញនៅរាល់ឯកសារពីខាងបាយខ្មែរបុករបស់យើងអញ្ចឹងនាងខ្ញុំសូមបញ្ជាក់ម្ដងទៀតថាឯកសារតកតងជាមួយនឹងពន្ធដារដែលខាងបាយខ្មែរបុកឬក៏ទិញសភៅខ្មែររបស់យើងមានគឺយើងមានច្រើនយើងមានទាំងឯកសារពាក់ព័ន្ធជាមួយនឹងការគណនាពន្ធប្រចាំខែពន្ធប្រចាំឆ្នាំសម្រាប់អ្នកជាប់ពន្ធតូចការគណនារំដោះតាមច្បាប់ពន្ធក៏ដូចជាឯកសារពាក់ព័ន្ធជាមួយនឹងការធ្វើសវនកម្មពន្ធដារក៏ដូចជាប្រភេទសវនកម្មពន្ធដារ
ឯកសារតាក់ទងជាមួយនឹងគម្រោងលិខិតប្រកាសពន្ធជាក់ស្ដែងសម្រាប់ហាងកាហ្វេសម្រាប់សណ្ឋាគារសម្រាប់សាលារៀនឯកសារគម្រោងលិខិតប្រកាសពន្ធជាក់ស្ដែងសម្រាប់ក្រុមហ៊ុននាំចេញនាំចូលក្រុមហ៊ុនអចលនទ្រព្យក្រុមហ៊ុនសាងសង់ក្រុមហ៊ុនផលិតកម្មឬក៏ក្រុមហ៊ុនផ្សេងៗទៀតនៅក្នុងប្រទេសកម្ពុជាយើងក៏ដូចជាមាននៅឯកសារពន្ធដារដែលតាក់ទងជាមួយនឹងប្រភេទពន្ធដែលក្រុមហ៊ុននីមួយត្រូវជាប់បានន័យថាឯកសារតាក់ទងជាមួយនឹងក្រុមហ៊ុនដែលមានត្រូវជាប់នៅពន្ធអីខ្លះឧទាហរណ៍ថាក្រុមហ៊ុននាំចេញនាំចូលក៏ជាប់ពន្ធអីខ្លះក៏ត្រូវបង់ពន្ធអីខ្លះអញ្ចឹងយើងមានដូចគ្នាហើយក៏យើងមាននៅឯកសារតាក់ទងជាមួយនឹងប្រាក់រំដោះពន្ធទៅលើប្រាក់ការរំដោះពន្ធទៅលើប្រាក់ចំណូលប្រាក់ចំណេញក៏ដូចជាឯកសារតាក់ទងជាមួយនឹងពន្ធតាមពន្ធបតង់ពន្ធកាត់ទុកក៏ដូចជាពន្ធបឋមត្រាឯកសារតាក់ទងជាមួយនឹងពន្ធលើអចលនទ្រព្យឯកសារតាក់ទងទៅនឹងពន្ធទៅលើចំណាយចំណូលក៏ដូចជាពន្ធទៅលើប្រាក់បៀវតឯកសារដែលតាក់ទងជាមួយនឹងពន្ធអបបមាក៏ដូចជារបៀបនៅក្នុងការកិរណីទឹកប្រាក់ដែលត្រូវពីនៃសម្រាប់អ្នកដែលគាត់មិនអនុវត្តតាមច្បាប់ពន្ធនៅប្រទេសកម្ពុជាយើងក៏ដូចជាឯកសារផ្សេងៗជាច្រើនទៀតដែលតាក់ទងជាមួយនឹងពន្ធដារដែលខាងពួកយើងមានអញ្ចឹងបាទបងប្អូនទាំងអស់គ្នាចង់ស្វែងរកនៅឯកសារដែលពាក់ព័ន្ធជាមួយនឹងផ្នែកពន្ធដារនៅប្រទេសកម្ពុជាដើម្បីជាជំនួយក្នុងការធ្វើការងារការរៀនសូត្រឬក៏ចង់បានឯកសារពន្ធដើម្បីយកទៅស្វែងយល់បន្ថែមពីពន្ធដារនៅប្រទេសកម្ពុជាបងប្អូនអាចคลิกលើ link ដែលមានដាក់នៅក្នុង caption បានដើម្បីចូលទៅកាន់គេហទំព័របាយ khmaebook.com របស់យើងដើម្បីស្វែងរកនៅឯកសារជាច្រើនដែលពាក់ព័ន្ធជាមួយផ្នែកពន្ធដារដែលខាងពួកយើងមានពីព្រោះថាយើងមិនមែនមានតែឯកសារទាំងប៉ុន្មានដែលនេះខ្ញុំបានរៀបរាប់មុននឹងទេយើងនៅមានឯកសារជាច្រើនទៀតដែលពាក់ព័ន្ធជាមួយនឹងផ្នែកពន្ធដារអញ្ចឹងបងប្អូនទាំងអស់គ្នាអាចคลิกលើ link ទាំងអស់គ្នាបានដើម្បីមើលថាពួកយើងនៅមានឯកសារពាក់ព័ន្ធជាមួយនឹងផ្នែកពន្ធដារនឹងអីខ្លះទៀតហើយមានឯកសារតាក់ទងជាមួយនឹងផ្នែកផ្សេងបែបណាខ្លះទៀតបងប្អូនទាំងអស់គ្នាអាចคลิกលើ link ឬចូលទៅកាន់គេហទំព័របាយ khmaebook.com បានហើយនៅរាល់ឯកសារតាក់ទងជាមួយនឹងផ្នែកពន្ធដារក៏ដូចជាផ្នែកផ្សេងទៀតនៅក្នុងបាយខ្មែរបុករបស់យើងគឺរៀបរៀងឡើងដោយអ្នកជំនាញដែលគាត់មានជំនាញច្បាស់លាស់ក៏ដូចជាមានបទពិសោធន៍ជាង10ឆ្នាំរួចមកហើយគាត់ក៏បានបញ្ចប់នៅការសិក្សានិងទទួលបាននៅសញ្ញាបត្រទទួលស្គាល់ឆ្អន្តរជាតិ ACCA ឬក៏ CPA និងទទួលបាននៅសញ្ញាបត្រភ្នាក់ងារពន្ធដារនៅប្រទេសកម្ពុជាយើងដូចគ្នាអញ្ចឹងបងប្អូនអាចទុកចិត្តនៅក្នុងការធ្វើការបញ្ជាទិញនៅរាល់ឯកសារពាក់ព័ន្ធជាមួយនឹងពន្ធដារពីខាងបាយខ្មែរបុករបស់យើងបានហើយបើបងប្អូនមានចំណាប់អារម្មណ៍ទៅលើឯកសារណាមួយពីខាងពួកយើងបងប្អូនអាចធ្វើការបញ្ជាទិញតាមរយៈគេហទំព័របាយខ្មែរបុក .com បានឬក៏អាចទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានដាក់នៅក្នុង caption ដើម្បីធ្វើការកម្មង់ទិញផ្ទាល់តែម្ដងក៏បានដែរហើយអ្វីដែលពិសេសពីខាងបាយខ្មែរបុករបស់យើងគឺនៅពេលដែលបងប្អូនទាំងអស់គ្នាធ្វើការបញ្ជាទិញនៅឯកសារណាមួយពីខាងបាយខ្មែរបុករបស់យើងបងប្អូនយកទៅមើលហើយមិនយល់នៅត្រង់ចំណុចណាមួយមិនថាពន្ធដារឬក៏អ្វីផ្សេងទៀតទេបើបងប្អូនទាំងអស់គ្នាយកទៅមិនយល់នៅត្រង់ចំណុចណាមួយបងប្អូនទាំងអស់គ្នាអាចសាកសួរមកកាន់ពួកយើងវិញបានពួកយើងនឹងមាននៅអ្នកជំនាញដែលគាត់នឹងជួយឆ្លើយសំណួរក៏ដូចជាជួយបញ្យលបន្ថែមទៅលើចំណុចដែលបងប្អូនទាំងអស់គ្នាមិនសូវជាយល់ឲ្យយល់កាន់តែច្បាស់បន្ថែមទៀតហើយនៅរាល់ឯកសាររបស់យើងទាំងអស់គឺរៀបរៀងឡើងភាគច្រើនជាភាសាខ្មែរដែលជួយសម្រួលដល់បងប្អូនទាំងអស់គ្នាឲ្យងាយយល់នៅក្នុងការអានងាយយល់នៅពេលដែលមើលចាំបងប្អូនទាំងអស់គ្នាអាចសាកល្បងចូលទៅកាន់គេហទំព័របាយខ្មែរបុក .com របស់យើងបានដើម្បីមើលថាយើងមានឯកសារពាក់ព័ន្ធជាមួយនឹងផ្នែកអីខ្លះ
ឯកសារបែបណាខ្លះជាពិសេសឯកសារពាក់ព័ន្ធជាមួយនឹងពន្ធដារនៅប្រទេសកម្ពុជាយើងតើមានឯកសារពាក់ព័ន្ធជាមួយនឹងពន្ធដារបែបណាខ្លះក្រៅពីឯកសារដែលនាងខ្ញុំបានរៀបរាប់បងប្អូនទាំងអស់គ្នាអាចចូលទៅមើលបន្ថែមតាមរយៈ link ឬក៏ website bai.com បានឬក៏អាចមើលនៅក្នុង page ទាំងសភើខ្មែរបើយើងក៏បានដែរហើយកុំភ្លេច check like page ទាំងសភើខ្មែរម្នាក់មួយដើម្បីបានឃើញនៅរាល់ការផុសនៅឯកសារថ្មីថ្មីពីខាងបាយខ្មែរ book ឬក៏ទាំងសភើខ្មែររបស់យើងហើយសូមកុំភ្លេចទស្សនានៅរាល់ការ live ពីខាងទាំងសភើខ្មែរឬក៏បាយខ្មែរ book របស់យើងដើម្បីដឹងកាន់តែច្បាស់ថាពួកយើងមាននៅឯកសារពាក់ព័ន្ធជាមួយនឹងផ្នែកអីខ្លះហើយផ្នែកនីមួយៗហ្នឹងមានឯកសារបែបណាខ្លះកុំភ្លេចជួបជាមួយនាងខ្ញុំនៅក្នុងការ live ជួបបន្តបន្ទាប់ទៀតដើម្បីបានដឹងកាន់តែច្បាស់ពីប្រភេទឯកសារដែលពួកយើងមានអញ្ចឹងបញ្ជាក់ម្ដងទៀតពីខាងបាយខ្មែរបុកឬកាទេងសភើខ្មែរបើយើងមាននៅឯកសារតាក់ទងជាមួយនឹងផ្នែកពន្ធដារជាច្រើនដែលអាចជាជំនួយដល់បងប្អូនទាំងអស់គ្នានៅក្នុងការសិក្សារៀនសូត្រនៅក្នុងការធ្វើការងារតាក់ទងជាមួយនឹងពន្ធដារក៏ដូចជាយកទៅមើលបន្ថែមដើម្បីឲ្យយល់កាន់តែច្បាស់ពាក់ព័ន្ធនឹងពន្ធដារបងប្អូនទាំងអស់គ្នាអាចស្វែងរកឯកសារទាំងអស់នោះជាមួយនឹងបាយខ្មែរ book តាមរយៈ link ដែលមានដាក់នៅក្នុង caption បានដើម្បីស្វែងរកនៅឯកសារដែលតាក់ទងជាមួយនឹងផ្នែកពន្ធដារយើងមានជាច្រើនយើងមានទាំងឯកសារតាក់ទងជាមួយនឹងពន្ធបឋមត្រាពន្ធបតង់ពន្ធកាត់ទុកពន្ធទៅលើប្រាក់បៀវត្សក៏ដូចជាពន្ធទៅលើចំណូលចំណាយផ្សេងៗពន្ធអបអបរមារបៀបនៅក្នុងការកាណីទឹកប្រាក់ដែលត្រូវពិន័យសម្រាប់ការមិនអនុវត្តតាមច្បាប់ពន្ធនៅប្រទេសកម្ពុជាគំរូលិខិតប្រកាសពន្ធជាក់ស្ដែងសម្រាប់ក្រុមហ៊ុនអចលនទ្រព្យក្រុមហ៊ុនផលិតកម្មក្រុមហ៊ុននាំចេញនាំចូលគំរូលិខិតប្រកាសពន្ធជាក់ស្ដែងតាក់ទងទៅនឹងសម្រាប់ហាងកាហ្វេសម្រាប់សណ្ឋាគារគ្រឹះស្ថានហិរញ្ញវត្ថុSame ក៏ដូចជាគំរូលិខិតប្រកាសពន្ធជាក់ស្ដែងសម្រាប់ក្រុមហ៊ុនជាច្រើនទៀតផងដែរជួយបងប្អូនទាំងអស់គ្នាអាចចូលទៅមើលបន្ថែមតាមរយៈ link ដែលមានដាក់នៅក្នុង caption របស់យើងបានដើម្បីដឹងកាន់តែច្បាស់ថាពួកយើងមានឯកសារតាក់ទងជាមួយនឹងពន្ធដារបែបណាខ្លះពីព្រោះថាក្រៅពីឯកសារដែលនាងខ្ញុំបានរៀបរាប់យើងនៅមានឯកសារជាច្រើនទៀតដែលពាក់ព័ន្ធជាមួយនឹងពន្ធដារយើងមានទាំងឯកសារតាក់ទងជាមួយនឹងការធ្វើសវនកម្មពន្ធដារប្រភេទសវនកម្មពន្ធដារក៏ដូចជាឯកសារពាក់ព័ន្ធជាមួយនឹងការរំដោះពន្ធតាមច្បាប់ពន្ធក៏ដូចជាឯកសារពាក់ព័ន្ធជាមួយនឹងការធ្វើផែនការពន្ធក៏ដូចជាការគេចវេះពន្ធផ្សេងៗឯកសារតាក់ទងជាមួយនឹងប្រភេទពន្ធដែលក្រុមហ៊ុននីមួយៗត្រូវជាប់ក៏ដូចជាឯកសារពាក់ព័ន្ធជាមួយនឹងពន្ធផ្សេងៗទៀតដែលបងប្អូនទាំងអស់គ្នាអាចស្វែងរកបន្ថែមជាមួយនឹងគេហទំព័របាយខ្មែរ book.com របស់យើងបានហើយនៅរាល់ឯកសារទាំងអស់ដែលខាងបាយខ្មែរ book របស់យើងមានគឺរៀបរៀងឡើងដោយអ្នកជំនាញដែលគាត់មានជំនាញច្បាស់លាស់ក៏ដូចជាមានបទពិសោធន៍ជាង10ឆ្នាំរួចមកហើយពាក់ព័ន្ធជាមួយនឹងផ្នែកពន្ធដារហើយគាត់ក៏បានបញ្ចប់នៅការសិក្សាក៏ដូចជាទទួលបាននៅសញ្ញាបត្រដែលទទួលស្គាល់ជាអន្តរជាតិ ACCA ឬក៏ CPA និងទទួលបាននៅសញ្ញាបត្រភ្នាក់ងារពន្ធដារនៅប្រទេសកម្ពុជាយើងដូចគ្នាចាំបងប្អូនដែលមានបំណងចង់ស្វែងរកនៅឯកសារពន្ធដារសម្រាប់ជាជំនួយក្នុងការធ្វើការក្នុងការរៀនសូត្រអាចទុកចិត្តនៅក្នុងការបញ្ជាទិញនៅឯកសារពាក់ព័ន្ធជាមួយនឹងផ្នែកពន្ធដារពីខាងបាយខ្មែរ book ឬក៏ទិញសភើខ្មែររបស់យើងបានហើយបងប្អូនមានចំណាប់អារម្មណ៍បងប្អូនអាចធ្វើការកម្មង់តេងតាមរយៈគេហទំព័របាយខ្មែរ book.com បានឬក៏អាចទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានដាក់នៅក្នុង caption ដើម្បីធ្វើការកម្មង់តេងជាមួយនឹងក្រុមការងាររបស់យើងផ្ទាល់ឬក៏អាច inbox ចូល page ក៏បានដែរដើម្បីសាកសួរព័ត៌មានលម្អិតបន្ថែមទៀតពាក់ព័ន្ធជាមួយនឹងឯកសារដែលខាងបាយខ្មែរ book របស់យើងមានហើយដោយដែលនេះខ្ញុំតែងបញ្ជាក់ចឹងថាចំពោះបងប្អូនដែលធ្វើការបញ្ជាទិញឯកសារពាក់ព័ន្ធជាមួយនឹងពន្ធដារក៏ដូចជាឯកសារផ្នែកផ្សេងទៀតពីខាងបាយខ្មែរ book របស់យើងបងប្អូននឹងទទួលបានសិទ្ធិពិសេសនៅក្នុងការសួរសំណួរត្រឡប់មកពួកយើងវិញនៅត្រង់ចំណុចដែលបងប្អូនទាំងអស់គ្នាមិនយល់
បើបងប្អូនមិនយល់ទៅនៅត្រង់ចំណុចណាបងប្អូនអាចសាកសួរជាសំណួរត្រឡប់មកពួកយើងវិញពួកយើងនឹងមានអ្នកជំនាញដែលគាត់នឹងជួយឆ្លើយសំណួររបស់បងប្អូនទាំងអស់គ្នាក៏ដូចជាជួយពន្យល់បន្ថែមទៅលើចំណុចដែលបងប្អូនទាំងអស់គ្នាមិនយល់ឲ្យយល់កាន់តែច្បាស់បន្ថែមទៀតអញ្ចឹងបងប្អូនទាំងអស់គ្នាអាចសាកល្បងចូលទៅកាន់ខទំព័រ bike.com ឬក៏អាច click លើ link ដែលមានដាក់នៅក្នុង caption បានដើម្បីស្វែងរកក៏ដូចជាមើលពីឯកសារតាក់ទងជាមួយនឹងពន្ធដារដែលខាង bike.com ឬក៏ទិញសភៅខ្មែររបស់យើងមានបាទបងប្អូនទាំងអស់គ្នាចង់រកនៅឯកសារផ្សេងទៀតបងប្អូនទាំងអស់គ្នាក៏អាចចូលទៅកាន់ខាតំព័របាយខ្មែរបុកអាចដើម្បីស្វែងរកបានដែរពីព្រោះថាបាយខ្មែរបុករបស់យើងមិនមែនមានតែឯកសារតាក់ទងជាមួយនឹងពន្ធដារនៅប្រទេសកម្ពុជាទេយើងនៅមានឯកសារជាច្រើនទៀតយើងមានទាំងឯកសារតាក់ទងជាមួយនឹងគណនីឯកសារតាក់ទងជាមួយនឹងសាវនកម្មឯកសារគ្រប់គ្រងហិរញ្ញវត្ថុឯកសារធនាគារទីផ្សារគ្រប់គ្រងទូទៅឯកសារពាក់ព័ន្ធជាមួយនឹងអចលនទ្រព្យកម្មវិធី QuickBook ក៏ដូចជារបៀបនៅក្នុងការវាយ CV របៀបនៅក្នុងការត្រៀមខ្លួននៅក្នុងការសម្ភាសការងារក៏ដូចជាឯកសារពាក់ព័ន្ធជាមួយនឹង English Grammar ក៏ដូចជាឯកសារតាក់ទងជាមួយនឹងការអប់រំជាច្រើនទៀតដែលពួកយើងមានអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចូលទៅកាន់គេហទំព័របាយខ្មែរ book.com ដើម្បីស្វែងរកបន្ថែមទៀតបានថាបាយខ្មែរ book របស់យើងមានឯកសារតាក់ទងជាមួយនឹងផ្នែកអីខ្លះឯកសារនីមួយនីមួយបែបណាខ្លះបងប្អូនទាំងអស់គ្នាអាចចូលទៅមើលទាំងអស់គ្នាបានហើយ complete ចុច like page បាយខ្មែរ book ឬក៏ទិញសភុខ្មែររបស់យើងម្នាក់មួយដើម្បីបានឃើញនៅរាល់ការផុសពីឯកសារថ្មីថ្មីពីខាងបាយខ្មែរ book របស់យើងជារៀងរាល់ថ្ងៃហើយ complete ទស្សនានៅរាល់ការ live ពីខាងបាយខ្មែរ book ដើម្បីឲ្យដឹងកាន់តែច្បាស់ពីខាងបាយខ្មែរ book របស់យើងថាពួកយើងមានឯកសារបែបណាខ្លះអញ្ចឹង complete ទស្សនានៅរាល់ការ live នៅក្នុង page ទាំងសភើខ្មែរទាំងអស់គ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាដែលមានចំណាប់អារម្មណ៍ចំពោះឯកសារណាមួយមិនថាឯកសារពាក់ព័ន្ធជាមួយនឹងពន្ធដារដែលនាងខ្ញុំបានជម្រាបជូនមុននឹងឬក៏ឯកសារផ្សេងទៀតដែលនាងខ្ញុំបានជម្រាបជូនបងប្អូនទាំងអស់គ្នាអាចទំនាក់ទំនងសាកសួរព័ត៌មានលម្អិតនៅក្នុង inbox page ឬក៏អាចទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានដាក់នៅក្នុង caption ដើម្បីសួរព័ត៌មានបន្ថែមក៏ដូចជាធ្វើការកំងតេងបានអូខេអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាការ live នៅក្នុងថ្ងៃនេះជួបគ្នាជាមួយនឹងនាងខ្ញុំជានៅក្នុងការ live ជាបន្តបន្តទៀតនៅក្នុង page ទាំងសភើខ្មែរឬក៏បាយខ្មែរបុករបស់យើងអរគុណជម្រាបលា